ធនាគារជាតិនៃកម្ពុជានិងបន្តពង្រឹងកិច្ចសហប្រតិបត្តិការជាមួយនឹងអាជ្ញាធរពាក់ព័ន្ធដើម្បីធានាបាននូវភាពរឹងមាំនៃប្រព័ន្ធហិរញ្ញវត្ថុនៅកម្ពុជានិងដាក់ចេញនូវវិធានការគ្រប់គ្រងតាមការចាំបាច់សំដៅគឺគ្រប់គ្រងកំណើនសេដ្ឋកិច្ចនិងរក្សាស្ថិរភាពហិរញ្ញវត្ថុជាតិកម្ពុជាលោកជំទាវបណ្ឌិតជាសេរីទេសាភិបាលធនាគារជាតិនៃកម្ពុជាលើកឡើងនៅក្នុងពិធីបើកសិក្ខាសាលាផ្សព្វផ្សាយស្ដីពីរបាយការណ៍ស្ថានភាពស្ថិរភាពហិរញ្ញវត្ថុឆ្នាំ2023នៅថ្ងៃទី20ខែឧសភាឆ្នាំ2024នេះថាសេដ្ឋកិច្ចកម្ពុជាត្រូវបានព្យាករណ៍ថានឹងមានកំណើន 6% នៅឆ្នាំ2024នេះជាមួយនឹងកម្រិតអតិផរណាក្នុងរង្វង់ 2% គាំទ្រជាចម្បងដោយការនាំចេញផលិតផលកាត់ដេរនិងមិនមែនកាត់ដេរការបន្តងើបឡើងនៃវិស័យទេសចរនិងវិស័យពាក់ព័ន្ធនិងកំណើនរឹងមាំនៃវិស័យដឹកជញ្ជូននិងទ្រព្យមនីគមខណៈដែលវិស័យកសិកម្មអាចបន្តកាន់ឡើងយឺតលើពីនេះការអនុវត្តកិច្ចព្រមព្រៀងភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយក្នុងតំបន់អាស៊ាននិងកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីទ្វេភាគីត្រូវបានរំពឹងថានឹងរួមចំណែកទាក់ទាញលំហវិនិយោគនិងការនាំចេញទៅក្នុងតំបន់បន្ថែមទៀតដែលនឹងជួយជំរុញផលិតភាពនិងការធ្វើពិពិតកម្មសេដ្ឋកិច្ចលោកជំទាវបណ្ឌិតបន្តថាទោះយ៉ាងណាសេដ្ឋកិច្ចកម្ពុជាក៏ប្រឈមនឹងហានិភ័យមួយចំនួនដូចជាភាពតានតឹងនឹងការបែងចែកផ្នែកភូមិសាស្ត្រនយោបាយការអូសបន្លាយនៃការរឹតបន្តឹងស្ថានភាពហិរញ្ញវត្ថុអន្តរជាតិកំណើនយឺតជាងការរំពឹងទុកនៃសេដ្ឋកិច្ចចិនការប្រែប្រួលអាកាសធាតុនិងការកើនឡើងនៃហានិភ័យ Cyber ជាដើមហានិភ័យទាំងអស់នេះគឺអាចបណ្ដាលឲ្យសកម្មភាពសេដ្ឋកិច្ចនិងប្រជាកម្មពិភពលោកថយចុះដែលនឹងអាចប៉ះពាល់ផងដែរដល់ការនាំចេញការវិនិយោគនិងលំហូរមូលធនមកកម្ពុជាក្នុងស្ថានភាពនេះប្រព័ន្ធធនាគារកម្ពុជាក៏ប្រឈមនឹងហានិភ័យផងដែរដូចជាហានិភ័យអនាទាននិងទីផ្សារជាដើមក្នុងនោះចំពោះការប្រឈមនឹងហានិភ័យទាំងនេះធនាគារជាតិនៃកម្ពុជានឹងបន្តពង្រឹងកិច្ចសហប្រតិបត្តិការជាមួយនឹងអាជ្ញាធរពាក់ព័ន្ធដើម្បីធានានូវភាពរឹងមាំនៃប្រព័ន្ធហិរញ្ញវត្ថុកម្ពុជាហើយនឹងដាក់ចេញវិធានការគ្រប់គ្រងតាមការចាំបាច់សម្ដៅគ្រប់គ្រងកំណើនសេដ្ឋកិច្ចនិងរក្សាស្ថិរភាពហិរញ្ញវត្ថុជាតិដើម្បីជំរុញធ្វើឲ្យកាន់តែប្រសើរឡើង។